អាយ៉ាគ្រូច្បងគ្រូប៉ែនោះមានតាកតុងពពួកឯងដែរទីនោះគេបានផ្ញើផែនទីព្រមទាំងសម្បត្តិមួយច្បាប់រៀនច្បងសុំចេញមើលណាចូលខាងស៊ូវិនលួយ៉ាងម៉េចដែរនេះចូលសាសនាស្លាប់លហិតហើយពេលនេះគឺមិនទាន់ឃើញចេញមកវិញទេចូលឆាងកើមិនទាន់ឃើញសិស្សច្បងដូចគ្នាមើលទៅអ្នកភូមិត្រូវសម្លាប់ចូលមកមានអារម្មណ៍ថាទីនេះដូចជាខាងក្រែងដូច្នេះច្បាស់ជាមានច្រកសម្ងាត់ខ្ញុំថាច្រកសម្ងាត់និងផ្ទាំងបញ្ញត្តិច្បាស់ជានៅម្ដុំនេះមិនខានឆាប់ចូលទៅច្រកសម្ងាត់នៃផ្ទះនេះតើនៅកន្លែងណាទេមិនទាន់ដល់ពេលទេកំពុងតែអ៊ូអរអ្នកកាន់ច្បាប់ចង់ទៅណាខ្ញុំមានការរវល់ធ្វើខ្លួនឯងឲ្យល្អទៅThank you.
ឯងលោកចាំបានទេថាច្រកសម្ងាត់នេះបានចាំមិនចាំរូបនេះឲ្យច្បាស់ធ្វើបានហើយជប់សិនឯងចាំនៅខាងលើនេះហើយទៅឲ្យខ្ញុំចុះទៅវិញធ្វើបាបមនុស្សក្នុងសាសនានៅលួចហាត់វិជ្ជាហាមឃាត់តើឯងនឹងមានមុខធ្វើជាមនុស្សរបស់សាសនាទៀតជូយិនទៅទៅចាត់ការក្មេងចង្រៃនោះទៅមកពួកឯងប្របាត់លាក់បាត់តាមយើងអ្នកណាអូអាយៀនអ្នកគ្រូអ្នកគ្រូហេតុអីអ្នកគ្រូមកនៅទីនេះអាយៀនអាយជាមនុស្សឆ្លាតផ្លូវនេះយើងធ្លាប់នាំឯងមកតែម្ដងប៉ុណ្ណោះប៉ុន្តែឯងបែរជាចាំបានតាមកម្លាំងខ្ញុំម្នាក់ឯងប្រឆាំងនឹងគេមិនបានទេមានតែជួយអ្នកម៉ែប៉ុណ្ណោះតែឯងកំចាត់ឈីប៉ាបានអ្នកគ្រូជាម្ចាស់សាសនាអ្នកគ្រូជាម្ចាស់សាសនាដោយរបៀបណាទៅហេតុអីបាត់ជាឯងមកទីនេះយើងធ្លាប់ប្រាប់ឯងហើយថាមិនឲ្យឯងមកសាសនាទៀតទេឯងភ្លេចឆើតើមែនទេខ្ញុំមកតាមរកអ្នកគ្រូធូររបស់ខ្ញុំចុះហេតុអីឯងមិនស្ដាប់សម្ដីអ្នកគ្រូរបស់ឯងព្រោះតែខ្ញុំស្ដាប់តាមគាត់ទើបខ្ញុំរកវិធីមកទីនេះនោះអីខ្ញុំខ្លាចថាសាសនាចាប់ខ្លួនអ្នកគ្រូខ្លាចថាអ្នកគ្រូកើតអីហេតុអីអ្នកគ្រូមកប្រាប់សុំថាអ្នកគ្រូជាម្ចាស់សាសនាខ្មាស់គេដើរបង្កើតខ្ញុំមែនទេបើអញ្ចឹងបរិញ្ញាបត្របញ្ជាគុណដល់ខ្ញុំធ្វើស្អីទៅធ្វើបែបនោះដើម្បីស្អីទៅ
អ្នកគ្រូធុអ្នកគ្រូទៅចូលមកពេលនេះសាសនាកំពុងតែមានគ្រោះថ្នាក់ឆាប់រត់ទៅនៅពេលនេះហើយអ្នកគ្រូនៅបណ្ដឹងខ្ញុំទៀតយើងត្រូវពឹសបើប្រើកម្លាំងធៀបពឹសនឹងរើឡើងវិញភ្លាមបើមិនដោយសារត្រូវពឹសទេយើងមិនបាច់មកជាប់ឃុំនៅទីនេះដែរអ្នកណាជាអ្នកធ្វើជាឈីប៉ៃមែនទេចាំនិយាយទៅរួចទៅវិញទៅខ្ញុំមកទីនេះដើម្បីតាមរកអ្នកគ្រូធូបានរកឃើញហើយខ្ញុំទៅទៅនាំគាត់ទៅឲ្យបានយើងមានកាយទិព្វកាពីដើរក្បិតធ្វើអីយើងមិនបានទេយើងនិយាយទៅបដៅឯងម្ដងលោកចាឈីទៅមិនទាន់ទេគុំខ្លួនម្ចាស់សាសនាដើម្បីដណ្ដើមតំណែងឯងនឹងហៅគួរតែយើងបដៅសូម្បីតែកពីធានកងដែលជាស្នៀតកពូរបស់សាសនាក៏ហាត់មិនបានសម្រេចឯងនឹងចង់ធ្វើជាម្ចាស់សាសនាទៀតមែនទេជាជឿជាទីឯងជាអ្នកណាទៅយកកាត់ច្បាប់នេះយកកាត់ច្បាប់បាត់សាក់ជាន់ហើយចាស់សាសនាច្បាស់ចេញមកមិនកាន់ទេទៅចាប់ទីធីតាមកព្រមទាំងគ្រូពេទ្យនៅភូមិភាគកណ្ដាលនោះផងដែរស្មានមកដល់ថាម្ចាស់សាសនានឹងមានជីវិតទល់អសោះឈីប៉ាឯងឲ្យតម្លៃខ្លួនឯងខ្ពស់ពេកហើយតែដឹងបើយើងស្លាប់ក៏យើងមិនស្លាប់នៅក្រោមដៃរបស់ឯងដែរប៉ិនមែនវិជាគុណរបស់នាងពេលនេះអាចសម្លាប់យើងបានទេមិនបាច់ដល់គាត់នោះទេទុកឲ្យយើងវិញហាជាកូនក្រៅខោឯងចង់មកស្លាប់ជំនួសគេតែមិនទេគាត់ជាគ្រូរបស់យើងឯណាអភ័យ
តើឯងធ្វើស្អីអ្វីលោកយ៉ាងមកឆៃ